សួស្តីបងប្អូនអរគ្នាបាទខ្ញុំមកថតដូងទៀតហើយឃើញថាដូងខាងនេះវាមានបញ្ហាអឺរោគឬភ្លៀងអាស៊ីតពីមុនឡើយឡើងឡើងនេះស្លឹកហ្មងឡើងអឺស្លឹកវាឡើងរិចហ្មងហើយខ្ញុំបានអឺសម្អាតកវាហើយនឹងបានបាញ់ថ្នាំព្យាបាលហើយបន្ទាប់ពីបាញ់មកឃើញថាអាត្រួយវាខាងលើវាអាចមានសន្ទុះខ្លះហើយនៅខាងបងនេះមានតន់ផ្លែទេបងប្អូនអើយហើយមើលទៅវាយំរូបដងក៏មានរូបដូចមនុស្សដែរបងប្អូនតែយើងអត់មើលថែវាយើងឃើញអាការៈរបស់វាយើងអត់ថែវានឹងតែងាប់ហើយហើយខាងនេះគឺអត់មានផ្លែទេខាងនេះហើយវាខ្ទង់ប្រហែលដើមខ្ទង់មកចង់50ដើមដែរបងប្អូនអើយអត់ផ្លែទេខាងនេះ នៅឡើងទ្រិញទ្រិញខាងនេះហើយស្មៅវាច្រើនទៀតជួហងបងបណ្ដើមនេះចង់ចង់ចិត្តរយមកនេះតែបានដាក់អឺយើងបាញ់បាញ់ថ្នាំព្យាបាលទៅឃើញថាវាមានត្រួយស្លឹកខាងលើឡើងវិញហើយយើងសម្អាតកវាអញ្ចឹងទៅតែស្មៅនេះឡើងអស់តឲ្យស្មៅ ជាផ្នែកខាងបងបាញ់ក្នុង50ដើមអត់ផ្លែទេនេះខ្ញុំដាក់ជីហើយនឹងបាញ់ថ្នាំស្លឹកដើម្បីការពារហើយពីអ្នកបាញ់បានប្រហែលថ្ងៃហើយគឺថាវាប្លែកម្ដងតិចម្ដងតិចហ្នឹងបងចឹងដងបើយើងដាំតាមយថាកម្មតាមអឺនិយាយមិនទៅតាមបច្ចេកទេសខ្លួនឯងដែលយើងអត់អត់បានប្រឹក្សាជាមួយអ្នកដែលជាជំនាញគឺអត់ល្អទេដូចដើមនេះជាដើមចាប់ដើមប្រហែលអាទិត្យមុនដងនេះគឺឡើងស្លឹកវាចង់យ៉ាងនេះឡើងចង់រិចដូចដូចងាប់ចេះឥឡូវគ្រាន់ឥឡូវចាប់ដើមលូតមកវិញហើយតើវាបាញ់ថ្នាំព្យាបាលវាដែរឡើងចង់ងាប់អស់បងប្អូននេះឃើញឡើងរិចអស់ហ្មងតែបន្ទាប់ពីយើងបាញ់ថ្នាំការពារហើយនឹងព្យាបាលវាទៅចាប់ដើមមកវិញមកទួយចាប់ដើមដោះទួយមកវិញហើយចាប់ពីនេះទៅគឺដងមានផ្លែហ្មងណានៅកណាលហើយដងអានេះពីមុនឡើងក្រហមស្លឹកអស់លីងហ្នឹងប៉ុន្តែវាមានផ្លែផ្លែផ្សេងអាស្លឹកនិងផ្លែវាអត់អត់ត្រូវគ្នាហ្មងណាអាអាផ្លែនោះវាខៀវតែអាស្លឹកឡើងនេះដូចជាឡើងរិចអស់លីងហ្មងតែឥឡូវបន្ទាប់ពីយើងបាញ់ថ្នាំមកហើយនឹងព្យាបាលវិញទៅចាប់ផ្ដើមលាស់ទួយខាងលើវិញហ្នឹងតោះមកណាខាងនេះវាចាប់ដើមផ្លែបានផ្កាមួយកណោខាងនេះផ្លែតែបើនៅខាងបងនោះគឺដូចផ្លែទេទៅជើងខាងនោះវិញផ្លែចាប់ដើមផ្លែបដាបដានេះអាយុបាន3 7ឆ្នាំ2ឆ្នាំជាងអានេះតែអត់ទាន់បានឡើងគល់អីផ្លែទេខាងនេះអត់សូវផ្លែហ្មងនេះវាបញ្ហារោគផងដែលយើងអត់សូវបានមើលថែផងតែណាចាប់ដើមផ្លែបដាបដាមកហើយអាខ្លះក៏វាផ្លែណាបងអានេះក៏វាចាប់ផ្ដើមល្អឡើងវិញផ្លែរូបដងឲ្យយើងដាក់ជីនឹងការពារមានទឹកគ្រប់គ្រាន់តាមអ្នកជំនាញដែលគេប្រាប់ខ្ញុំពិសេសខ្ញុំសួរអ្នកដែលគេលក់ជីនេះគេប្រាប់ខ្លះអញ្ចឹងទៅយើងធ្វើតាមគេទៅវាបានផលមែនហើយផ្លែនេះខ្ញុំកាប់បាន3 4ធ្លាយហើយដងនេះហើយមកជំនាញនេះគឺផ្លែទាំងអស់ផ្លែចង់បាក់ដើម ស្មៅទេអូស្មៅច្រើនណាស់ដោយសារទីមួយខ្ញុំអត់អឺបាញ់ជីបាញ់ថ្នាំសម្រាប់ស្មៅសារខ្ញុំចិញ្ចឹមគោអញ្ចឹងលក្ខណៈចិញ្ចឹមគោទៅយើងបាញ់វាអាចប៉ះពាល់ដល់គោអញ្ចឹងអញ្ចឹងយើងមិនទាន់បលែងគោចូលទេទៀតបលែងគោចូលនេះក៏ដងក៏ផ្លែច្រើនហ្នឹងដែរខ្លះក៏មានបញ្ហារោគអីទៅរោគដងរោគទាំងអស់ហ្មងតែយើងបាញ់ការពារទៅវាក៏បាត់បដាបដាអញ្ចឹងណានេះក៏ស្ថានមាត់ខ្ញុំនេះ ខាងនេះផ្លែខាងនោះទៅទៅផ្លែអាទូទូញដល់ផ្លែនេះOK bye bye បងប្អូនអរគ្នា។